លោកម៉ាយរ៉ិតអ្នកតាមដានព្រឹត្តិការណ៍នយោបាយអន្តរជាតិបានលើកឡើងថាសហរដ្ឋអាមេរិកមើលមកកម្ពុជាថាជាប្រទេសកុម្មុយនីហើយបង្កើតវិទ្យុអាស៊ីសេរីគឺដើម្បីបំបែកមហាកម្ពុជាលោកម៉ាយរ៉ិតអ្នកតាមដានព្រឹត្តិការណ៍នយោបាយអន្តរជាតិបានលើកឡើងថាសហរដ្ឋអាមេរិកនៅមើលមកកម្ពុជាថាជាប្រទេសកុម្មុយនីនៅឡើយហើយការបង្កើតវិទ្យុអាស៊ីសេរីសូមស្ដាប់ការលើកឡើងរបស់លោកម៉ាយរ៉ិតដូចតទៅក្បោះក្បាយពីរឿងបញ្ហាតាក់ទងទៅនឹងរឿងបញ្ហាចិនហើយនឹងសហរដ្ឋអាមេរិកហើយមិញទៀតគឺក្នុងសំណួរមួយទៀតដែលកញ្ញាចង់ដឹងថាហេតុអ្វីកម្ពុជានឹងជាប្រទេសកុម្មុយនីសបានជាសហរដ្ឋអាមេរិកមើលឃើញថាកម្ពុជាជាប្រទេសកុម្មុយនីសខ្ញុំក៏ធ្លាប់សួរសំណួរនោះទៅមន្ត្រីអាមេរិកមួយដែរតែខ្ញុំបញ្ចេញថាជាអ្នកណាទេនឹងយើងដឹងថានៅក្រោយការបោះឆ្នោតខែឧសភាឆ្នាំ1993ប្រទេសយើងគឺគេបានទទួលស្គាល់ថាជាប្រទេសមួយដែលមិនមែនតែកុម្មុយនីសទេគេយើងទទួលស្គាល់អញ្ចឹងពីព្រោះយើងមានការបោះឆ្នោតដោយសកលរៀបចំដោយអង្គការសហប្រជាជាតិក៏ប៉ុន្តែនៅក្នុងសហរដ្ឋអាមេរិកផ្នែកសហរដ្ឋអាមេរិកមិនបានមើលឃើញកម្ពុជាជាប្រទេសអញ្ចឹងទេបាទពីព្រោះហេតុអីពួយព្រោះនៅក្នុងសហរដ្ឋអាមេរិកគេកើតហៅមួយគេហៅថា Radio Free Asia គឺថាវិទ្យុអាស៊ីសេរីក្នុងវិទ្យុអាស៊ីសេរីប្រទេសណាដែលដាក់ចូលនៅក្នុងកន្លែងហ្នឹងគឺជាប្រទេសក្នុងប្លុកកុម្មុយនីសហើយកម្ពុជាមិនមែនជាប្លុកកុម្មុយនីសផងក៏ប៉ុន្តែគេដាក់ចូលនៅក្នុងហ្នឹងហេតុអីទៅចា៎បាទពីព្រោះគេចាត់ទុកថាដោយសារសមរចិនគេគិតតែយើងនិយាយចំទៅចា៎សហរដ្ឋអាមេរិកមាននយោបាយមួយបំបែកមហាកម្ពែងចិនចា៎ចឹងបានគេបង្កើតរដ្ឋយោវិទ្យុអាស៊ីសេរីដើម្បីបំបែកមហាកម្ពែងចិនអញ្ចឹងទិសដៅដែលគេបំបែកមហាកម្ពែងចិនហើយឃើញកម្ពុជាសមោលចិននៅលើកម្ពុជាហ្នឹងដូច្នេះគឺគេមិនបានចាត់ទុកថាកម្ពុជាហ្នឹងជាប្រទេសមួយក្នុងចំណោមតែប្រទេសឯករាជ្យទេបាទនឹងនិយាយតាមការពិតអញ្ចឹងទៅអញ្ចឹងខ្ញុំមើលឃើញកន្លែងហ្នឹងខ្ញុំបានសួរដូចកញ្ញាអញ្ចឹងសួរថាកម្ពុជាហ្នឹងកុម្មុយនីសទៀតបោះឆ្នោតទទួលស្គាល់ដោយអង្គការសហប្រជាជាតិហើយចាត់ទុកកម្ពុជាជាកុម្មុយនីសទៀតគេថាមិនមែនកុម្មុយនីសសុទ្ធសាធទេក៏ប៉ុន្តែដោយសារតែយើងមានពណ៌ស្អាតដោយសារតែនយោបាយចិនមានឥទ្ធិពលមកលើកម្ពុជាដូច្នេះកម្ពុជាក៏ស្ថិតនៅក្នុងប្លុកហ្នឹងសិនអញ្ចឹងយើងមើលនៅក្នុងកន្លែងហ្នឹងហើយដែលធ្វើឲ្យរហូតមកទល់ឥឡូវហ្នឹងបាទដែលធ្វើឲ្យកម្ពុជាហ្នឹងគឺថាព្យាយាមធ្វើយ៉ាងម៉េចក៏ដោយគឺថានៅមានបញ្ហាហើយវាថ្មីថ្មីមកថែមទៀតឆ្លើយនឹងសំណួររបស់កញ្ញា